ឯដំតាឯដំមានការឆ្លើយតបបែបណាដែរចំពោះការចាប់ប្រកាន់ថាឯដំជាអ្នកបញ្ជានៅពីប្រទេសបារាំងពីក្រោយហើយជាការបំផ្លាញជាតិឬក៏ចង់ដុតរលំអីនេះបាទសូមចេញលោកហ៊ុនសែនគាត់ជួលច្រឡំធំហ่ะគាត់ចាត់ទុករឿងសេដ្ឋកិច្ចវិបត្តិសេដ្ឋកិច្ចរឿងបច្ចេកទេសដ៏ស្មុគស្មាញដែលទាមទារឲ្យមានដំណោះស្រាយបច្ចេកទេសគាត់ចាត់ទុកជារឿងនយោបាយរឿងសេដ្ឋកិច្ចបញ្ហាសេដ្ឋកិច្ចវិបត្តិសេដ្ឋកិច្ចគេមិនមែនដោះស្រាយដោយការគម្រាមទេមិនត្រូវគម្រាមចាប់ដាក់គុកសម្លុតកាត់ក្បាលសម្លាប់អីគេមិនដែលដោះស្រាយបញ្ហាសេដ្ឋកិច្ចបែបហ្នឹងទេបញ្ហាយោធាដែលលោកហ៊ុនសែនគាត់ធ្លាប់ធ្វើមេតបធ្លាប់ធ្វើមេខ្មែរក្រហមរឿងនយោបាយដែលគាត់ជាជនផ្ដាច់ការគាត់អាចដោះស្រាយបែបហ្នឹងសម្លាប់ចាប់ដាក់គុកសម្លុតអានឹងដោះស្រាយបែបហ្នឹងរឿងនយោបាយប៉ុន្តែរឿងសេដ្ឋកិច្ចជារឿងបច្ចេកទេសมันអាចបញ្ជាសេដ្ឋកិច្ចបានទេมันអាចបញ្ជាអ្នករកស៊ីมันអាចបញ្ជាអ្នកវិនិយោគมันអាចបញ្ជាប្រជាពលរដ្ឋថាឲ្យធ្វើនេះធ្វើនោះផ្នែកសេដ្ឋកិច្ចគឺជីវភាពរស់នៅផលចំណេញផលខាតបង់របស់មនុស្សម្នាក់ម្នាក់គេចេះគិតខ្លួនគេគេត្រូវតែគិតខ្លួនគេពីព្រោះมันមាននរណាចិញ្ចឹមគេទេត្រូវដោះស្រាយបញ្ហាជីវភាពរស់នៅខ្លួនឯងដូច្នេះអត់មាននរណាបញ្ជាថាត្រូវធ្វើនេះធ្វើនោះសម្លុតចាប់ដាក់គុកមិនមែនដោះស្រាយបញ្ហាសេដ្ឋកិច្ចបែបហ្នឹងទេលោកហ៊ុនសែនយល់ច្រឡំធំណាស់បាទបើរឿងនយោបាយលោកហ៊ុនសែនអាចដោះស្រាយដោយតាមរយៈការគម្រាមកម្មការចាប់ដាក់គុកអញ្ចឹងអាយដំគ្រប់គ្រងចំពោះសកម្មភាពចាប់ដាក់គុកនេះដែរឬក៏យ៉ាងម៉េចបាទវាមិនមែនតែមិនត្រឹមត្រូវវាមិនត្រឹមតែអត់ប្រយោជន៍តែវាអយុត្តិធម៌តែវាសាហាវទៅសម្លុតចាប់គេដាក់គុកគម្រាមកំហែងគេស្មានតែធ្វើបែបហ្នឹងដោះស្រាយបញ្ហាសេដ្ឋកិច្ចបានណាអត់បានទេត្រូវតែលើកវិធានការសេដ្ឋកិច្ចត្រូវតែយល់អំពីបញ្ហាសេដ្ឋកិច្ចត្រូវតែធ្វើវិភាគក្នុងវិស័យសេដ្ឋកិច្ចត្រូវតែមើលបទពិសោធន៍តើអ្នកដែលគេមានជំនាញខាងហ្នឹងតើគេធ្វើយ៉ាងម៉េចពេលជួបប្រទះបញ្ហាសេដ្ឋកិច្ចបែបសពថ្ងៃនេះដូច្នេះលោកហ៊ុនសែនគាត់មិនដោះស្រាយមិនគិតគូរមិនធ្វើវិភាគមិនរកអ្នកជំនាញអ្នកចេះដឹងអ្នកមានបទពិសោធន៍មកដោះស្រាយតាមក្បួនខ្នាតសេដ្ឋកិច្ចគាត់ចេះតែចាប់គេសម្លុតសម្លាប់អញ្ចឹងមានតែថាអត់ប្រសិទ្ធភាពទេហើយប្រជាពលរដ្ឋនៅតែរងគ្រោះដោយអសមត្ថភាពដោយភាពល្ងង់ខ្លៅរបស់គាត់គាត់ជលច្បុកចំបល់សេដ្ឋកិច្ចស្មានជានយោបាយស្មានតែជាយុទ្ធាស្អីនឹងគុកច្បាក់គុកច្បាក់គេមិនមែនដោះស្រាយបញ្ហាបែបហ្នឹងទេលោកហ៊ុនសែនគាត់ដោះស្រាយកាលពេលសម័យសង្គ្រាមលោកហ៊ុនសែនគាត់ធ្លាប់ធ្វើជាមេតបអីគាត់ច្បាំងបកកាយអីខ្ញុំមិនដឹងទេប៉ុន្តែអាជំនាញគាត់ខាងច្បាំងខាងសម្លាប់ខាងចាប់ដាក់គុកនោះជំនាញហ្នឹងវាអត់យកមកអនុវត្តពេលយើងត្រូវដោះស្រាយបញ្ហាសេដ្ឋកិច្ចនេះទេលោកហ៊ុនសែនក៏មានជំនាញតែមួយឯងពូកែតែម្យ៉ាងពូកែក្រាញ់អំណាចក្រាញ់អំណាចប្រើអំណាចសម្លុតចាប់ដាក់គុកសម្លាប់ប៉ិនអាជំនាញក្រាញ់អំណាចហ្នឹងมันអាចយកមកប្រើប្រាស់ដើម្បីគ្រប់គ្រងសេដ្ឋកិច្ចបានទេជំនាញក្រាញ់អំណាចហ្នឹងអត់មានប្រយោជន៍អីទាំងអស់គឺប្រជាទឹះហើយបើចង់មកដោះស្រាយបញ្ហាសេដ្ឋកិច្ចវិបត្តិសេដ្ឋកិច្ចដែលយើងកំពុងតែប្រឈមមុខណាពេលនេះมันអាចយកអាជំនាញហ៊ុនសែនយើងមកប្រើឯងហ៊ុនសែនជំនាញនឹងហួសសម័យហើយហ៊ុនសែនឈ្មោះគាត់ហោសោមានថាហួសសម័យដូច្នេះมันអាចយកជំនាញហួសសម័យយកមកប្រើពេលបច្ចុប្បន្នភាពដែលយើងកំពុងតែប្រឈមមុខវិបត្តិសេដ្ឋកិច្ចទេ